បាទជាដំបូងខ្ញុំបាទផលីក៏សូមអនុញ្ញាតគោរពនិងជម្រាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំប្រុសអ៊ំស្រីមិត្តយុវវ័យនៅក្នុងបណ្ដាញសង្គមសាជាថ្មីម្ដងទៀតហើយ។ បាទថ្ងៃនេះផងដែរនៅថ្ងៃទី25ខែ10ឆ្នាំ2025បាទខ្ញុំបាទផលីក៏បានរៀបចំនៅតម្រុយឆ្នោតវៀតណាមល្អៗដែលមានភាគរយខ្ពស់ដើម្បីចែកជូនដល់ពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំប្រុសអ៊ំស្រីមិត្តយុវវ័យយកទៅធ្វើការចាក់ផ្សងសំណាងដែលឥតគិតថ្លៃរួចរាល់ហើយ។ បាទសម្រាប់តម្រុយនៅលើ Channel YouTube របស់ខ្ញុំបាទក៏ប៉ុន្តែមុននឹងឈានដល់ការហៅតម្រុយក្នុងថ្ងៃទី25ជូនពុកម៉ែបងប្អូនសូមពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំប្រុសអ៊ំស្រីមិត្តទៅទៅចូលមកថ្មីថ្មីឬក៏ពុកម៉ែបងប្អូនដែលបានស្គាល់ហើយកុំភ្លេចជួយចុចដាក់ដៃធ្វើការ share ចេញវីដេអូរបស់ខ្ញុំបានម្នាក់មួយម្នាក់ពីរផងបាទហើយនឹងពុកម៉ែបងប្អូនដែលថ្មីថ្មីកុំភ្លេចចុចពាក្យ subscribe ពាក្យជាលើ channel របស់ខ្ញុំបាទហើយនឹងដាក់រូបកណ្ដឹងម្នាក់មួយម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូថ្មីដែលខ្ញុំបាទនិងក្រុមការងាររបស់ខ្ញុំបាទធ្វើការពាក្យតម្រុយល្អល្អថ្មីថ្មីជូនពុកម៉ែបងប្អូនជាបន្តទៀត។ បាទអញ្ចឹងកុំឲ្យចំណាយពេលវេលាកាន់តែយូរខ្ញុំបាទផលីខ្មែរក៏សូមធ្វើការបង្វែរអារម្មណ៍ពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំប្រុសអ៊ំស្រីមិត្តយុវវ័យងាកមកតាមដាននៅលេខទូរស័ព្ទរបស់ខ្ញុំបាទដើម្បីតាក់ទងយកលេខល្អៗលេខដែលខ្ញុំបាទនិងក្រុមការងាររបស់ខ្ញុំបាទវិភាគជូនពុកម៉ែបងប្អូនជារៀងរាល់ថ្ងៃ។ បាទបើសិនជាពុកម៉ែបងប្អូនដែលមានបំណងចង់លេងជាមួយខ្ញុំបាទពុកម៉ែបងប្អូនអាចទំនាក់ទំនងតាមរយៈ Facebook របស់ខ្ញុំបាទឈ្មោះទុយផលីដែលមាន background ដែលខ្ញុំបានដាក់ជួយ follow។ បាទអញ្ចឹងឬក៏ពុកម៉ែបងប្អូនអាច save លេខទូរស័ព្ទដើម្បីទាក់ទងតាម Telegram ឬក៏ call មកតែម្ដងក៏បានដែរ។ បាទអញ្ចឹងកុំឲ្យចំណាយពេលវេលាខ្ញុំបាទក៏សូមធ្វើការបង្វែរអារម្មណ៍ពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំប្រុសអ៊ំស្រីទាញប៊ិចនិងសៀវភៅមកដើម្បីធ្វើការកត់យកលេខល្អៗលេខដែលមានភាគរយខ្ពស់ក្នុងថ្ងៃទី25ដើម្បីយកទៅធ្វើការចាក់ផ្សងសំណាងសម្រាប់ម៉ោង4:30នាទីនិងម៉ោង6:30នាទីក្នុងថ្ងៃទី25គឺយើងមានបាទសម្រាប់លេខអូខ្ទង់គឺយើងមានខ្ទង់10ហើយនិងខ្ទង់8។ បាទបើសិនជាពុកម៉ែបងប្អូនចង់លេងអូសខ្ទង់ពុកម៉ែបងប្អូនអាចអូសខ្ទង់10ហើយនិងខ្ទង់8បានឯប៉ុស្វិញខ្ញុំបាទផលីខ្មែរមិនបានធ្វើការបញ្ជាក់ជូនពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំប្រុសអ៊ំស្រីមិនមែនយុវវ័យអ្នកតាមដាននិងអ្នកគ្រប់ត្រូលទេសម្រាប់តម្លៃអធិស្ឋានពុកម៉ែបងប្អូនបាទសម្រាប់តម្រុយនៅលើ Channel YouTube របស់ខ្ញុំបាទ។ បាទអញ្ចឹងសម្រាប់លេខត្រេងឬក៏លេខតូចពុកម៉ែបងប្អូនបាទសម្រាប់លេខត្រេង A B C D គឺយើងមាន14ហើយនិង15បាទឯខ្ទង់8គឺយើងមាន83ហើយនិង89បាទហើយគ្រាប់ចុងក្រោយគឺខ្ញុំបានដាក់68បាទ។ បាទហើយសម្រាប់អាបីលេខឬក៏លេខធំពុកម៉ែបងប្អូនបាទសម្រាប់អាបីលេខឬក៏លេខធំបាទគឺយើងមាន168បាទគ្រាប់ទី2គឺយើងមាន885ហើយនឹងគ្រាប់ចុងក្រោយគឺយើងមាន189បាទសម្រាប់3លេខគឺយើងមាន3គ្រាប់ពុកម៉ែបងប្អូនបាទ។ បាទហើយសម្រាប់បុកពិសេសពុកម៉ែបងប្អូនបាទសម្រាប់បុកពិសេសគឺយើងបញ្ជាក់ឲ្យ BD ពុកម៉ែបងប្អូនគឺយើងមាន15ហើយនិង85ហើយនឹងលេខធំមួយគ្រាប់គឺយើងមាន168គុណបាទឯប៉ុស្វិញខ្ញុំបាទមិនបានធ្វើការបញ្ជាក់ជូនពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំប្រុសអ៊ំស្រីទេបាទ។ បាទបើសិនជាពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំប្រុសអ៊ំស្រីចង់បានលេខតិចលេខដែលខ្ញុំបាទបញ្ជាក់ប៉ុស្ជូនពុកម៉ែបងប្អូនអាចទំនាក់ទំនងតាមរយៈ Facebook អាចតាក់ទងតាមរយៈលេខទូរស័ព្ទឬក៏អាច save ដើម្បីតាក់ទងគ្នាតាមរយៈ Telegram ដើម្បីជៀសវាងការភិនច្រឡំឬស្ដាប់ច្រឡំតាមការ call មក។ បាទអញ្ចឹងសម្រាប់ការឲ្យតម្រុយក្នុងថ្ងៃទី25របស់ខ្ញុំបាទក៏មានតែប៉ុណ្ណឹងជាចុងក្រោយខ្ញុំបាទផលីក៏មានតែពាក្យអរគុណជូនពរឲ្យពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំប្រុសអ៊ំស្រីជួបតែសំណាងល្អយកតម្រុយខ្ញុំបាទក្នុងថ្ងៃទី25យកទៅធ្វើការចាក់ផ្សងសំណាងគឺហេងហេងគ្រប់គ្នាតែម្ដងសូមអរគុណសូម។